អ្នកសារព័ត៌មានដំណឹងអ៊ីស្រាអែលទិញយន្តហោះចម្បាំងរបស់អាមេរិក F35 រហូតដល់ទៅ25គ្រឿងបន្ទាប់ទៀតអ៊ីស្រាអែលបានអនុម័តទិញយន្តហោះចម្បាំងអាមេរិកប្រភេទ F35 សម្រាប់បំពេញឲ្យកងទ័ពអាកាសជាតិរបស់ខ្លួនជាមួយនឹងការសម្រេចចិត្តរបស់ក្រសួងការបរទេសបញ្ជាទិញយន្តហោះប្រភេទ F35 ដែលផលិតឡើងដោយក្រុមហ៊ុន Lockheed Martin ពីរដ្ឋាភិបាលអាមេរិកចំនួន25គ្រឿង กองทัพอากาศอิสราเอลนั้นมียูนฮอชจมบังสรุปจำนวน75เครื่องนี่มาตามการลำอึดในช่องสเดย์ฝ่ายการของกระทรวงการพิจิตอิสราเอลมาตามประพบดาดากึนจบในกิจประมเพรียงตินยูนฮอชได้มีตำลายประมาณ3000ดอลลาร์นึนตรូវบาลมูลคติจำนวนอเมริกซ์ที่เนะผดอลเฮรัญญปเตียนนึนจีกาเทเนะกิจสหพรณบัตกาเรเวียงกรมฮนอเมริกซ์นึนอุสาหะกรรมโยทิอิสราเอลក្នុងกาปะลัดเครื่องมันละยูนฮอชนี่พอง Israel គ is ឺជាប្រទេសក្នុងតំបន់ដើមមកពីតែមួយគត់ដែលមានយន្តហោះប្រដាញ់ F35 ប្រើ F35 ត្រូវបានគេចាត់ទុកថាជាយន្តហោះចំបាំងដែលមានប្រសិទ្ធភាពជាងគេបំផុតនៅលើទីផ្សារសព្វវិវត្តនាពេលបច្ចុប្បន្នកាលពីខែធ្នូឆ្នាំ2016ក្រុមហ៊ុនសព្វវិវត្តអាមេរិកបានប្រកួតយន្តហោះ F35 ២គ្រឿងដំបងទៅឲ្យអ៊ីស្រាអែលក្នុងលក្ខខណ្ឌនៃការបញ្ជាទិញចំនួន50គ្រឿងទទួលបានភ្លៀមនៅឆ្នាំ2018យោធាអ៊ីស្រាអែលបានស្រ័យកោតសាសើថា F-35 ចែងធ្វើប្រណមបត្តិការលើកដំបងនៅលើពិភពលោកតែมันបានបង្ហើបឲ្យដឹងពីចំណុចដៅនៃការវាយប្រហារទីសេចក្តីប្រកាសដំណឹងទិញចំនួន6 F-35 បន្ថែមប្រព្រឹត្តទៅប្រមាណម៉ោងក្រោយពីអ៊ីស្រាអែលបានបើកការវាយប្រហារផ្លូវកាលើប្រទេសស៊ីរី ដើម្បីតបទៅនឹងការបាញ់មីសៀលចេញពីទឹកដីសេរីសម្ដៅមកលើអ៊ីស្រាអែលនាពេលយុគយោធាអ៊ីស្រាអែលបានដឹងថាជនហោចចំបាំងបានដើកបាញ់លើចំណុចស៊ីបជាច្រើននៅក្នុងតំបន់ចាប់តាំងពីសង្គ្រាមនៅសេរីបានផ្ទុះឡើងឆ្នាំ2011អ៊ីស្រាអែលបានបើកប្រតិបត្តិការវិយប្រហាផ្លូវអាកាសជាង100លើប្រទេសសេរីភាកច្រើនទៅលើទីតាំងរបស់អ៊ីរ៉ង់ឬទីតាំងហេដ្ឋារចនាសម្ព័ន្ធនានាឬទីតាំងរបស់ Chrome Colna Es Bola